ភ្ញាក់ផ្អើលខ្លាំងអតីតប្រធានាធិបតីអាមេរិកលោក Bill Clinton អញ្ជើញមកលេងខាត់សៀមរាបរុកថតលោក Bill Clinton អតីតប្រធានាធិបតីអាមេរិកបានមកលេងប្រាសាទអង្គរវត្តដែលកំពុងតែល្បីល្បាញនោះការពិតគឺនៅឆ្នាំ2006ដែលកាលពីពេលថ្មីៗយើងឃើញមានការបែកធ្លាយរូបថតមួយសញ្ញករបស់អតីតប្រធានាធិបតីអាមេរិកលោក Bill Clinton ដែលបានមកលេងប្រាសាទអង្គរវត្តក្នុងប្រទេសកម្ពុជាយើងដែលស្ថិតនៅក្នុងខេត្តសៀមរាបហើយលោកមកនេះគឺជាលក្ខណៈឯកជនដែលរូបភាពនេះគឺស្ថិតនៅកាលពីឆ្នាំ2006មកម្លេះពោលគឺមានរយៈពេល13ឆ្នាំមកហើយក្នុងនោះផងដែរលោកក៏បានបង្ហាញពីអារម្មណ៍និងទស្សនវិជ្ជារបស់ប្រទេសកម្ពុជាគឺពិតជាមានការពិសេសខ្លាំងមែនទែនព្រោះថានៅក្នុងខេត្តសៀមរាបគឺជាតំបន់ទេសចរណ៍វប្បធម៌អង្គរដែលធ្វើឲ្យលោកមានអារម្មណ៍ថាកក់ក្ដៅនិងសប្បាយចិត្តនិងជាប់ចិត្តខ្លាំងណាស់ដែលលោកមិនដែលនឹកស្មានប្រទេសកម្ពុជាយើងអាចរីកចម្រើនដល់ថ្នាក់នេះសោះលោកក៏បានលើកឡើងនៅកាលពីមុនលោកមិនហ៊ានមកលេងប្រទេសកម្ពុជានោះទេបើទោះបីជាមានអង្គរក្សការពារលោករាប់រយនាក់ក៏ដោយព្រោះថាកាលនោះប្រទេសកម្ពុជាយើងគឺសម្បូរទៅដោយភ្លើងសង្គ្រាមនិងក្រោបផ្លោងគ្រប់ពេលវេលាតែបើប្រៀបធៀបជាមួយនឹងពេលបច្ចុប្បន្នវិញគឺលោកមានគ្នាតែ3ទៅ4នាក់ឬក៏ម្នាក់ឯងក៏លោកមិនខ្លាចដែរក្នុងដំណើរទស្សនកិច្ចរបស់អតីតប្រធានាធិបតីអាមេរិកលោក Bill Clinton មកកាន់ប្រទេសកម្ពុជាដែលជាលក្ខណៈឯកជននេះគឺសរបញ្ជាក់ឲ្យឃើញថាប្រទេសកម្ពុជាយើងគឺពិតជាមានសន្តិភាពគ្រប់គ្រាន់សម្រាប់ភ្ញៀវទេសចរមកពីគ្រប់តំបន់លើពិភពលោកដែលមានទាំងសន្តិភាពឯករាជ្យនិងពេញបរិបូរណ៍